ូនជួយគ្រប់គ្រងរូបខ្ញុំបាទនោះនេះខ្ញុំឈ្មោះឈ្មោះគេខ្ញុំខំចយខំចយបាទបាទខ្ញុំចង់ប្រាប់សិស្សស្វងគាត់ថាបើមានឱកាសបើហ៊ានដូចដៃខ្ញុំដាក់ដូចមកអីយ៉ាខ្ញុំចង់ថាចឹងហើយកុំថយពេកបើសុំសងស្រ័យកុំថយពេកអីយ៉ាអីយ៉ាបាទខំចយបាទបោះសំដីទៅថៃមេសាថាកុំថយបាទចង់មកសងសឹកឲ្យសិស្សប្អូនអញ្ចឹងចាំមើលថាសំដីថ្លោះនេះអាចធ្វើបានដូចអ្វីដែលគាត់បានតាំងចិត្តដែរឬយ៉ាងណាតែខំចយនេះបាទការហាត់របស់គាត់មើលទៅតំណងដល់បងប្អូនបាទជាកូនសិស្សរបស់លោកគ្រូបឺតខំហើយឈ្មោះគាត់គឺខំចយបាទខ្ញុំមុនជួយចាំផងបាទថាខំចយប្រកួតនៅប៉ុស្តិ៍លេខ5នឹងថ្ងៃសៅរ៍នេះប៉ះជាមួយនឹងថៃមេសាទៅជាយ៉ាងណាបាទចាំមើលទៅអស់គ្នាបាទម្នាក់នេះបាទដើមគេហៅថាដើមឡើយគឺជាអ្នកឲ្យទឹកបន្តែឲ្យទឹកហើយចង់ឡើងដាល់ខ្លួនឯងតែឡើងដាល់ខ្លួនឯងនេះមានគ្រប់រសជាតិហើយបាទគាត់ថា4ដងមានចាញ់មានឈ្នះមានស្មើបាទបន្តែចុងក្រោយគឺផ្ដួលសិស្សប្អូនថៃមេសានេះឲ្យសន្លប់អញ្ចឹងចាំមើលទៅអស់គ្នាបាទនៅថ្ងៃទីបាទថ្ងៃទីម៉ាល់ថ្ងៃទី22បាទថ្ងៃទី22នៅប៉ុស្តិ៍លេខ5បាទចាំមើលថាខំចយអាចនឹងផ្ដួលថៃមេសាឲ្យសន្លប់ទៀតដែររីយ៉ាណាបាទចាំទស្សនាដល់គ្នាអរគុណច្រើនរត់ហើយបាទរត់ហើយក្តៅក្តៅហ្មងប៉ុន្មានគីឡូមែន6គីឡូ6គីឡូបាទរត់អញ្ចឹងរងថ្ងៃហ្មងរងថ្ងៃរងថ្ងៃហាត់នៅក្លឹបហ្មងហាត់នៅក្លឹបមហាត្រេមីសតថ្មខេតស្វាយរៀងហាត់បានខែខ្ញុំហាត់3ខែទៅវាយបានដង4ដងផលិតផលមិនដែរមានឈ្នះមានចាញ់ហើយស្មើមិនបានមកហាត់បដាខ្ញុំឆ្លាញ់ធ្លាប់តែឲ្យតែគេអូមុនតែឲ្យតែគេបាទនៅពោះថោនឥឡូវមកហាត់ខ្លួនឯងហាត់ខ្លួនឯងបាទហើយអាសប្រណាមានឈ្មោះវាយមាននៅប៉ុលលេខ5ប៉ុលលេខ5បាទវាយមួយនេះគេវាយក្លឹបដាដែកក្លឹបដាដែកបាទតោះប៉ះណាគេខ្ញុំអត់ស្គាល់ដែរតែសិស្សបងគេសុំសងសិតអាយ៉ាចុះតែមកគេសុំសងសិតអត់ដែរប៉ះប៉ះគ្នាហ្នឹងបាទតែខ្ញុំវាយថ្ងៃទី15ហ្នឹងឈ្នះសិស្សបងអូហើយសិស្សបងសុំសងសិតទុំថ្មីថ្មីហ្មងបាទថ្ងៃ15ឈ្នះសិស្សបងឈ្នះសិស្សបងគេបាទហើយសិស្សបងគេមកសុំសងសិតឈ្នះសន្លប់ទៀតបាទសន្លប់ដល់សាអីគេដាប់ដៃអាយ៉ាចូលចិត្តប្រើកណ្ដាប់ដៃជាងឬអីបាទខ្ញុំចូលចិត្តប្រើដៃចូលចិត្តប្រើដៃជាងបាទរៀនទាត់ទៀតនេះហ្នឹងខ្ញុំទាត់តែខ្ញុំចេញដែរតែបើខ្ញុំធូនដៃធូនជាងគេដៃបាទតែខ្ញុំព្យាយាមមើលទៅសិស្សច្បងគេមិនដែរអត់អីទេខ្ញុំមិននិយាយដែរតែខ្ញុំធ្វើមិនខ្ញុំធ្វើអស់ពីសមត្ថភាពរបស់ខ្ញុំសមត្ថភាពតែស្គាល់ហ្នឹងខ្ញុំស្គាល់តែពេលនេះគេនឹងគេទៅឲ្យទឹកសិស្សបងគេដែរអូគេមើលយើងដែរបាទចុងមើលយើងក្រុមហប់ហ្នឹងមកគេសុំសងសឹកហ៎បាទអាចនឹងថាអញ្ចឹងបានដែរបងតែមានអីនិយាយទៅកាន់សិស្សបងគេទេព្រោះសិស្សបងស្លាប់មួយហ្នឹងចង់ឲ្យសិស្សបងស្លាប់ទៀតទេបាទខ្ញុំចង់ប្រាប់សិស្សបងគាត់ថាបើមានឱកាសបើហ៊ានដូចដៃរបស់ខ្ញុំដាក់ដូចមកអីយ៉ាខ្ញុំចង់ថាអញ្ចឹងហើយកុំថយពេកបើសុំសងសឹកឲ្យកុំថយពេកអីយ៉ាបាទនិយាយច្បាស់អញ្ចឹងបងបាទបើអត់ថយដឹងតែមានម្នាក់ស្លាប់ហ្នឹងណាបាទតែគេច្រើនជាងឬយើងច្រើនជាងខ្ញុំព្រួយខ្ញុំហាត់វិញខ្ញុំហាត់3ពេលហាត់វិញហាត់ច្រើនដល់ថ្ងៃជឿជាក់លើការហាត់របស់យើងបាទហើយអាមកហាត់ប៉ុន្មានខែខ្ញុំហាត់3ខែជាងបងណាអ្នកខែណាខ្ញុំអ្នកកំពង់ចាមអ្នកកំពង់ចាមហាត់ទីមកយើងមកក្លឹបហាត់នៅក្លឹបស្វាយរៀងវិញខ្ញុំ
សុំគ្រូគ្រូសុំគ្រូគាត់មកហាត់អូសុំគ្រូយកបាទអានេះដោយសារកាយសម្បទាយើងល្អដែរតែគាត់យកឬមិនដែរបាទបាទមួយណាខ្ញុំសុំគាត់ហើយគាត់មើលរូបមើលខ្ញុំដែរគាត់មុនខ្ញុំធ្លាប់ទៅវាយនៅតាមវត្តតាមអីចឹងមុនពេលខ្ញុំឲ្យទឹកគាត់គេចឹងខ្ញុំទៅវាយនៅតាមវត្តចឹងដែរយុគមកដែរខ្ញុំអាយុ15 15ឆ្នាំហាត់បាន3ហាត់បាន3ខែវាយបាន4ដងបាទលទ្ធផលគ្រប់ហើយឈ្នះមួយនេះឈ្នះសន្លប់ហ្មងឈ្នះសន្លប់ហ្មងចាអានឹងចុងក្រោយហ្មងនេះគេក្តាស់ខ្លួនឯងនេះល្អប៉ុណ្ណាហើយថាហាត់បានបានអាគុណខ្មៅប្រហែល100ហ្នឹងមកទៅ50% 50% គាត់ចេះអស់ហ្នឹងបាទនៅបន្តទៀតតែយ៉ាងណាសប្តាហ៍នេះចង់ព្រួតដៃគួរស្រឡប់បាទជាពិសេសគឺសិស្សច្បងហ្នឹងបាទអូខេហើយមានអីនិយាយទៅកាន់អ្នកគ្រប់គ្រងសម្រាប់ការប្រកួតនៅថ្ងៃសៅរ៍នេះនៅប៉ូលី5ខ្ញុំសូមកាន់ទៅឲ្យពុកម៉ែបងប្អូនជួយគ្រប់គ្រងរូបខ្ញុំបាទហ្នឹងនេះគឺឈ្មោះឈ្មោះឈ្មោះអីគេខ្ញុំខំចយខំចយបាទចាំឈ្មោះនេះឈ្មោះប្លែកណាស់គូដាក់ឲ្យអញ្ចឹងហ្មងហ៎បាទមានប្រវត្តិអីហ៎ឈ្មោះនោះអត់មានប្រវត្តិទេគ្រូអ្នកសុំមេដាក់ឲ្យគ្រូខំតែដាក់ឲ្យហ្មងបាទតែសារគ្រូខំចេះរត់នឹកឃើញអរគុណច្រើនអូនជឿឈ្នះបាទ